lên bận đạc nia man nhàng tơ dụ tạ kì cô chi yếu tạ kì cô chi mà nói tiếp đánh tam gabi gabi lên trong bàn phốn bạn tìm xe bàn phốn đang gặp phong tuổi sân à để lên bàn đài chẳng công bạn miền ca prai pru krop ba nè krom xê nhung bạn tài chạy mà chơi nhà gabi gabi ô โอญุจโอญุจบันติดจับเตียนជាមួយជាសុកមេងថែមវ៉ាន់ណេតម្នាក់ទៀតជួយវិសាចោះក្លាយនឹងដើម្បីជួយសផាតមកកាប៊ីម្ដងទៀតកាត់ទៅបានល្អរីយ៉ូតិចមិនទាន់ផុតខ្សែតណៅគ្នាកាប៊ីឡើងមកជួយនឹងជួយវិសាលឡេតឃ្លីរីយ៉ូទម្លាប់ឲ្យកាប៊ីកាប៊ីបង្កើនល្បឿនបាល់ទៅហើយកាប៊ីសម្លឹងគោដៅបង្កើនល្បឿនទៅហើយកាត់ទៅក៏ដល់ផាតម្ដងម្នាក់ ក្រាន់តែថាព្រះខាន់រីកបានរួមមុខមុនដោយបុនប្រច័នមុនកងតាំងពីនាទីទី3កាប៊ីអូបាល់បញ្ជូនមកខាងក្រោមប្រធានក្រុមស៊ើវិសាលឲ្យកាប៊ីវិញកាប៊ីស្រូប្រងឲ្យមុនយ៉ាលើកមកខាងឆ្វេងឲ្យកាប៊ីកាប៊ីមួយទៅរួមមួយកាត់ទៅកណ្ដាលបុនប្រច័នមុនកងប្រមើលខ្លួនមិនជូនត្រង់ឲ្យស៊ើវិសាលតែទម្លាក់មួយជាប់គួយសង្គមភ័ក្រឆាប់បាល់បានពីកាប៊ីអលស៊ីវ៉ាស៊ីវ៉ានេះលឿនមែនតើស៊ីវ៉ាស៊ីវ៉ា បាទមូបច្ច័នមុនកងកាប៊ីអលស៊ីវ៉ាម៉ាស៊ីវ៉ាបាត់មួយក៏មិនជូនបាទស៊ីវិសាលផាយមកក្រោយបុនតងទម្លាក់ទៅមុខឲ្យកាប៊ីសុទ្ធមួយជើងនេះលេងបណ្ដាក់គ្នាបានយ៉ាងដណ្ដាក់នេះល្អណាស់ទីបំផុតគឺកាប៊ីអេណោះទេជាអ្នកសុទ្ធបាទនឹងកងយុទ្ធពលខេមរៈភូមិន្ទបាទភ្នំពេញក្រោននឹងកងយុទ្ធពលខេមរៈភូមិន្ទនាទី 42 គឺមួយទៅនឹងសូនភ្នំពេញក្រោននាំមុខកងយុទ្ធពលខេមរៈភូមិន្ទបែរមកខាងនេះវិញបុនតម្លាក់ឲ្យរីអូហ្វូជីកាប៊ីទទួលបាល់បន្តចែកមកឆ្វេងឲ្យស៊ូវីសាលស៊ួយវីសាលក៏ទម្លាក់ស្រូតាមដំណើរឲ្យល្បឿនកាប៊ីរត់មកយកបាល់ល្មមកាប៊ីសម្លឹងទៅស្ដាំដៃរបស់ខ្លួនហើយក៏ញាក់កលមួយឈានវែងវែងចែកទៅឆ្វេងឲ្យកាប៊ីនៅខាងក្នុងមានបុនប្រច័នផងមានអីផងឥឡូវនេះបញ្ជូនឲ្យបុនប្រច័នផាយមកក្រោយឲ្យកាប៊
ទៅកាប៊ីរត់ទៅដេញយកបាល់អឺហេប៉ាកែក៏ប៉ាកែយ៉ាងណាស់ចង់ហ្វ្រីគីកក៏លឿនទៅតាមដំណើរនៅទៀតកាប៊ីផ្ទាំងដល់ជាសុកមេងកាប៊ីញាក់បន្តិចរត់ទៅខាងមុខគាត់មករីអត់ជាបន្តិចបញ្ចាន់ឲ្យកាប៊ីកាប៊ីបានបាល់យកស្មេដែរម្ដងកាប៊ីអត់មានបញ្ចាន់ប៊ុនកងប៊ុនកងឲ្យកាប៊ីកាប៊ីកាប់បន្តិចកាប៊ីកាប់បន្តិចទៀតឲ្យប៊ុនកងប៊ុនកងគាត់ กาบีบานบาลมาเตียดเฮยบรรจุนคลับลัตตพอลคือนอมุกบรรดาบรรดาบาดลากดอลใบตัวนึงใจบรรโตยบุญบรรจันเฮลลี่กาบีกาบีเนี่ยแต่ครูนี้ตกบาลเลยนั้นสกเมย์บรรจุคริสเตียนเตียงพอดช่วยดีสาวมือซอลกาบีคริสเตียนเตียงพอดกาบีเด้เตียงพอดกาบีตะปีอับซีก็โดยเชียงมวยครอบพองได้ มาบรรจุนรกรอบบอลรอตนาใจบอลอีกชูมาตรองนี่บอลกาบิเอลซีวาซีวาบูบัจันก็รุ่นบรรโตตรอกาบิเอลซีวาซีวาซีวาเตอร์ทุนเองมานากาวก็คือดาราลึกฉลองเตอร์สลับกันสนามมาตายโยบานพิสูจน์วิซาบรรจุในกาบิเอลซีวาซีวากาบิเอลซีวามันพอดเทมดาวเซ็งโจจุดด้วย คือวิ่งไหนให้นั่งมาระบบจำในห้าสบายหรอแต่เราการตรงนี้บาฟริกีพวกนั้นอะไรนี่วะตือปีกับไอซีวะพึ่งมากระลับมวยประมาณนี้มักอัดลังบุญกรอบมีนกาปลาด